សម្ដេចតេជោប្រមានបរិមម្នាក់ត្រូវបញ្ជប់សកម្មភាពបោកប្រាស់ជាបន្តបានមិនចង់មានរឿងនៅថ្ងៃទី6ខែកញ្ញានេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រមានជំរះលើបរិមម្នាក់ឲ្យបញ្ជប់សកម្មភាពបោកប្រាស់ជាបន្តបានមិនចង់មានរឿងជាមួយសម្ដេចទេនោះសម្ដេចតេជោបានបញ្ជាក់ថាបរិមម្នាក់មានឈ្មោះថាហ៊ុនវិបុលបានបន្លំខ្លួននឹងតាំងខ្លួនថាជាបងប្អូនជាដូនមួយរបស់សម្ដេចតែពិតប្រាកដជាបរិមមនោះមិនមានចုပ်សាច់ឈាមជាមួយគ្រួសាររបស់សម្ដេចសោះសម្ដេចតេជោហ៊ុនសែនបានប្រកាសយ៉ាងនេះថា ដើម្បីបញ្ឈប់នៅសកម្មភាពបោកប្រាស់របស់ឈ្មោះហ៊ុនវិបុលតែបានលំគលខ្លួនថាជាប្អូនជីដូនមួយរបស់ខ្ញុំពេលនេះខ្ញុំសូមបញ្ជាក់ជូនថាខ្ញុំពិតជាមានប្អូនជីដូនមួយម្នាក់ឈ្មោះហ៊ុនវិបុលពិតមែនតែប្អូនប្រុសរបស់ខ្ញុំត្រូវបានពុកពលពុតសម្រាប់តាំងពី44ឆ្នាំមុនមកម្លេះក្មួយរបស់ខ្ញុំបានណែនាំហ៊ុនវិបុលតាមរយៈទូរសាពពីលើកមកហើយតែមនុស្សនេះនៅតែបន្តតាមខ្លួនជាប្អូនជីដូនមួយខ្ញុំមិនប្រោនឈប់ដែលរឿងនេះអាចបង្កឲ្យមានការខកលំថាខ្ញុំជាមនុស្សមិនរាប់អានបងប្អូន នេះជាការបញ្ញររបស់សម្តេចតាជោដោយអមនឹងសម្ណេបន្ថែមថាបងប្អូនជនរួមជាតិបានដឹងហើយថាខ្ញុំបានក្រាញនានិលរួមរស់ជាមួយប្រជាជនក្នុងក្របកលៈទេស័នឹងក្របស ತ್ತು ក្នុងសង្គមដោយគ្មានការរើសអើងនិយាយមួយបែបខ្ញុំគឺជាមនុស្សរួមញាតហើយអ្វីខ្ញុំបាយទៅបងប្អូនជនដូនមួយម្នាក់ដែលខ្ញុំនឹកគេទាំងយប់ទាំងថ្ងៃទៅវិញសម្តេចតាជោក៏បានព្រមមានទៅបរតឈ្មោះហ៊ុនវិបុលដែលតាំងខ្លួនជាបងប្អូនសាច់ញាតិរបស់សម្តេចថាសូមបងប្អូនហ៊ុនវិបុលបញ្ឈប់សកម្មភាពបោកប្រាស់ ត្រមនេះចុះបានមិនចង់មានរឿងជាមួយនឹងការប្រកាសរបស់សម្ដេចព្រះមេនចំចំទៅលើបរិភរមនេះសម្ដេចក៏បានបញ្ជាឲ្យរកថតរបស់បរិភរខាងលើជូនដល់សាធារណជនបានឃើញដើម្បីក៏ឲ្យចាញ់បោកបរិភរនេះក្រោយការប្រកាសរបស់សម្ដេចដេចចំពោះករណីបរិភរមម្នាក់ឈ្មោះហ៊ុនវិបុលដែលបោកប្រាស់គេថាខ្លួនជាសាច់ញាតិរបស់សម្ដេចនោះគេឃើញមានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបានចូលរួមចំណែកចែករំលែកព័ត៌មាននេះយ៉ាងផុសផុល ក្នុងនោះបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ក៏បានបញ្ចេញមតិថាកន្លងមកប្រកាសមានអ្នកខ្លះបានថតរូបជាមួយមន្ត្រីមានអំណាចខ្លះហើយក៏យករូបគាត់មកបង្ហាញគំរាមគេឯងថាខ្លួនមានខ្សែរយៈអ្នកធំកំចង់មកប៉ះប្រយ័ត្ននឹងបងប្អូនខ្លះទៀតក៏បានចែករំលែកថាប៉ុន្តែសំដេចឥឡូវសម្បូរមនុស្សដែលល ুক ឈ្មោះអ្នកមានអំណាចមានអិទ្ធិពលដើម្បីតែផលប្រយោជន៍ទៅខ្លួនมันខ្វល់ពីការរងគ្រោះរបស់អ្នកដទៃឡើយ